បាទសួស្តីលោកគ្រូអ្នកគ្រូទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel របស់ខ្ញុំអញ្ចឹងយើងនឹងបន្តជាមួយមេរៀនរបស់យើងបន្តទៀតបាទជាមួយនឹងការបង្កើតការគ្រប់គ្រងទិន្នន័យរបស់សិស្សបាទអញ្ចឹងយើងចាប់ផ្ដើមតែម្ដងទៅបាទអញ្ចឹងយើងចូលទៅកាន់បាទកម្មវិធីរបស់យើងមកដែលយើងបានរៀបចំកាលពីថ្ងៃមុនអញ្ចឹងនេះកាលពីថ្ងៃមុនយើងបានរៀបចំតារាងពិន្ទុប្រចាំខែបាទគឺយើងបានត្រឹមនេះហើយកិច្ចការបន្តទៀតថ្ងៃនេះគឺយើងនឹងចាប់ផ្ដើមបាទនេះតាក់ទងទៅនឹងបាទការរកចំនួនសិស្សបាទសិស្សសរុបសិស្សស្រីនិងសិស្សប្រុសណាបាទអញ្ចឹងនៅកន្លែងនេះបាទលោកគ្រូទាំងអស់គ្នាបង្កើតទម្រង់ដូចខ្ញុំបែបនេះមកបាទដូចជានេះទេនេះអញ្ចឹងខ្ញុំមានបែបនេះហើយអញ្ចឹងយើងនឹងគ្រាន់តែចងរូបមន្តតែម្ដងបាទថែមរូបមន្តទៅលើបាទកន្លងដែលយើងបានរៀបចំហើយនេះមកចឹងនៅកន្លែងនេះយើងប្រើរូបមន្តមួយគឺរូបមន្ត count បាទ count if បាទដោយសារតែវាមានច្រើនលក្ខខណ្ឌជាងយើងប្រើ count if ដែលមានអញ្ចឹងយើងវាយកន្លែងស្មើបាទ count បាទ count if បាទមួយនេះអូតែនេះយើងបាំងចឹងខ្ញុំសុំលុបពីចេញតិចហើយខ្ញុំបាទព្រីកន្លងបន្តិចបាទអញ្ចឹងយើងវាយម្ដងទៀតធំទៀតអញ្ចឹងស្មើ count if បាទហើយយើង select ទៅលើតារាងក្លោនមជ្ឈមភាពរបស់យើងតាំងពីលេខរៀងទី1ដល់ចុងក្រោយបាទនៃតារាងរបស់យើងណាហើយចុច F4 បាទបន្តមកទៀតយើងបាទក្បៀស1បាទហើយយើង shift ចុច shift ថ្មិញ control 2ហើយយើងដាក់ cursor ចំក្តារមានកដោនេះមកហើយយើងវាយសញ្ញាមួយគឺធំជាងឬស្មើ5បាទចឹងមជ្ឈមភាពនេះធំជាងឬស្មើ5បាទតមកទៀតយើងវាយក្បៀសមួយទៀតយើង select បាទតារាងនេះដែរបាទមជ្ឈមភាពរបស់យើងតាំងពីលេខរៀងទី1ដល់ចុងក្រោយមកបាទហើយយើងចុច F4 ចេញដុល្លារដើម្បីកុំឲ្យវារត់ហើយយើងចុចសញ្ញាក្បៀស Shift ថ្មិញ Control បាទអញ្ចឹងកន្លែងនេះមជ្ឈមភាពរបស់យើងគឺយើងចាប់ដើមរាប់ចាប់ពីប្រមាណដូចជា6បាទ6.49បាទចឹងកន្លែងនេះយើងវាយសញ្ញាតូចជាងឬស្មើ 6.49 បាទហើយយើងបិទកញ្ចក់ហើយយើង enter បាទអញ្ចឹងវាចេញ39នាក់អញ្ចឹងនៅក្នុងចន្លោះមជ្ឈមភាពហ្នឹងបាទគឺមានចំនួន39នាក់បន្តមកទៀតនៅកន្លែងនេះវាគ្រាន់តែចេញជាចំនួន39ទេតែយើងចង់បានអីយើងចង់បានមាន39នាក់បាទអញ្ចឹងយើងចង់បានកន្លែងនេះបាទយើងចង់បាននេះមានប្រមាណអ្នកអញ្ចឹងណាស្រីប្រមាណអ្នកអញ្ចឹងទៅអញ្ចឹងកន្លែងនេះយើងគ្រាន់តែបន្ថែមកន្លែងនេះមកយើងចូលទៅកាន់ number ហើយយើងចូលទៅកាន់ custom ហើយយើងដូរពី general នេះយើងដាក់ថា save ជាភាសាខ្មែរមកមានបាទលេខ00ហើយជាងក្រោយគឺយើងបញ្ចប់ពីតំណែងហើយយើង enter អញ្ចឹងវាចេញឲ្យបន្តទៀតយើងគ្រាន់តែដាក់ឲ្យចំជ្រុងនេះហើយយើងអូសវាមកខាងក្រោមមកបាទអញ្ចឹងវា39ទាំងអស់ដោយសារតែយើងអត់ទាន់បានដូរកន្លែងមជ្ឈមភាពនេះទេអញ្ចឹងបន្តមកទៀតយើងដូរមកកន្លែងនេះគឺ 6.50 ដល់ 7.94 អញ្ចឹងកន្លែងនេះយើងដូរមកបាទ 6.50 បាទ 6.50 កន្លែងនេះគឺ 7.99 enter បាទអញ្ចឹងវាអត់មានទេវាលោតចេញ0ឲ្យបន្តទៀតកន្លែងនេះ 8.00 ដល់ 9.49 បាទកន្លែងនេះ 9.49 កន្លែងនេះគឺយើងដូរទៅ8បាទ enter បាទមានម្នាក់អញ្ចឹងយើងមើលមាន8ឯងបាទនេះបាទដល់ 9.49 ចានេះ9អញ្ចឹងវារាប់ឲ្យតមកទៀតកន្លែងនេះគឺបាទកន្លែងនេះគឺតូចជាងឬស្មើ10បាទខាងក្រោយនេះគឺ00ហើយតូចធំជាងឬស្មើ 9.50
9.50 ហើយយើង enter ហើយកន្លែងនេះគឺយើងបាទលុបមកកណាត់ចេញមកយើងទុកតែធំនេះបានហើយបាទដោយសារតែវាមានតែមួយលក្ខខណ្ឌទេអញ្ចឹងយើងដាក់សញ្ញានេះគឺតូចជាង5បាទ enter អញ្ចឹងមានម្នាក់អញ្ចឹងយើងទៅមើលមួយណាដែលតូចជាង5បាទនេះមានម្នាក់នេះមានម្នាក់បាទអញ្ចឹងប៉ុណ្នេះយើងហើយអញ្ចឹងយើងព្រមវាវិញមកបាទបន្តមកទៀតយើងចូលដល់កន្លែងស្រីអញ្ចឹងកន្លែងស្រីនេះគឺយើងប្រើរូបមន្ត count if ដូចគ្នាណាខ្ញុំវាយសញ្ញាស្មើ count បាទ count if តាមទៀតយើង select ទៅលើ column reading page បាទតាម reading ទី1ដល់ចុងក្រោយបាទហើយយើងចុច F4 ចេញឲ្យវាចុះដើម្បីកុំឲ្យវារត់តាមទៀតយើងវាយកបៀ1ថ្មីកណ្ដុរបាទហើយយើងដាក់ចំ cursor ចំកណ្ដាលថ្មីកណ្ដុរទេហើយយើងវាយអក្សរសចឹងយើងរាប់តែស្រីទេហើយមកកបៀហើយយើងបាទកបៀហើយយើង select បាទកបៀហើយយើង select ទៅលើបាទកឡោនមជ្ឈិមភាគបាទនេះកឡោនមជ្ឈិមភាគតាំងពីលើដល់ក្រោមបាទហើយយើងចុច F4 ហើយយើងក្បៀយើងថ្មិញកណ្ដុរ1កន្លែងនេះយើងដាក់ថាមជ្ឈិមភាគរបស់វាគឺបាទនេះដូចកន្លែងនេះដែរគឺធំជាងឬស្មើ5ធំជាងឬស្មើ5បាទក្បៀតាមទៀតយើង select ម្ដងទៀតបាទចុច F4 តាមទៀតកន្លែងនេះក្បៀថ្មិញកណ្ដុរបាទកន្លែងនេះគឺតូចជាងឬស្មើ 6.49 តមកទៀតយើងបិទវងចប់ enter បាទអញ្ចឹងវាចេញ19នេះអញ្ចឹងដើម្បីឲ្យបានបាទទម្រង់ជាដូចនេះដូចនឹងខាងមុខនេះយើងគ្រាន់តែដាក់នេះមកបាទចុចលេខ14មកយើងចូលទៅកាន់ number ហើយយើងចូលទៅកាន់ custom ហើយយើងដូរពាក្យ general នេះដាក់ថាបាទស្រីដក clear តិចមក00នេះហើយ enter បាទអញ្ចឹងវាចេញឲ្យហើយផ្សេងទៀតយើងគ្រាន់តែអូដូចគ្នាមកបាទដល់ខាងក្រោមនេះមកអញ្ចឹងកន្លែងនេះយើងដូរមកបាទមជ្ឈិមភាគនេះប្រមាណបាទ 6.50 ដល់ 7.99 អញ្ចឹងកន្លែងនេះយើងដូរមក 6.50 ដល់ 7.99 បាទតាមទៀតកន្លែងនេះយើងដូរដែរបាទកន្លែង5នេះយើងដូរដាក់8កន្លែងនេះគឺបាទ 9.49 បាទបន្តមកទៀតកន្លែងនេះយើងដូរដែរបាទធំជាងឬស្មើ 5.50 9.50 បន្តមកទៀតកន្លែងនេះគឺ10.00 enter កន្លែងនេះគឺតូចជាងស្មើ5អញ្ចឹងយើងលុបមកកណាត់ក្រោយនេះចេញមកបាទយើងទុកតែមកកណាត់បានហើយកន្លែងនេះគឺតូចជាង5បាទ enter អញ្ចឹងអត់មានទេបាទបន្តមកទៀតបន្ទាប់ពីយើងបានបែបនេះហើយយើងព្រមពន្ធវាវិញមកបាទអញ្ចឹងអ្វីដែលបន្តចង់បានកន្លែងនេះកន្លងបែបនេះគឺយើងត្រូវការភាគរយអញ្ចឹងយើងចង់ដឹងថានៅក្នុងមជ្ឈិមភាគ5ទៅ 6.49 ហ្នឹងមានប្រមាណភាគរយបាទអញ្ចឹងដើម្បីធ្វើអានេះបានយើងត្រូវការចំនួនសិស្សសរុបរបស់យើងដាក់នៅកន្លែងនេះសិនអញ្ចឹងសិស្សសរុបបាទកន្លែងនេះខ្ញុំសូមបន្ថែមតិចប1បាទសិស្សសរុបអញ្ចឹងកន្លែងសិស្សសរុបនេះយើងបើមិនបាច់សរសេរទេយើងវាយស្មើមកបាទស្មើ if បាទអញ្ចឹងយើងចូលទៅកាន់ទាំងព័ត៌មានគ្រូបាទហើយយើងនេះយកកន្លែងណានេះសិស្សសរុបស្មើកន្លែងនេះមកបាទចុចលើកន្លោនហ្នឹងហើយយើងស្មើ
បាទមានកណ្ដុរវាមានកណ្ដុរដូចមួយទៀតយើងស្រេចមួយទៀតអញ្ចឹងបើសិនជាកន្លែងនេះមានទិន្នន័យអញ្ចឹងនៅកន្លែងនេះក៏មានទិន្នន័យដែរណាប៉ុន្តែបើសិនជាកន្លែងនេះมันមានទិន្នន័យទេអញ្ចឹងនៅក្នុង sheet របស់យើងនេះនៅក្នុងនេះក៏វាមានទិន្នន័យឲ្យដែរអញ្ចឹងឧទាហរណ៍ថាសិស្សសរុបរបស់ខ្ញុំមាន41នាក់បាទមាន41នាក់ហើយសិស្សស្រីគឺមានបាទសិស្សស្រីគឺមាន19នាក់ចា៎អញ្ចឹងការកណនាសិស្សប្រុសបាទលោកគ្រូទាំងអស់គ្នាមិនបាច់តែច្រើននេះយើងប្រើរូបមន្តដែរមកគឺស្មើនឹងបាទស្មើបាទកន្លងនេះដកនឹងបាទសិស្សសរុបដកចំនួនស្រីអញ្ចឹងស្មើនេះសិស្សប្រុសគឺ22នាក់បាទអញ្ចឹងនៅកន្លែងនេះយើងចូលទៅកាន់ខែរបស់យើងវិញហើយយើងបាទនេះកន្លែងនេះណាបាទអញ្ចឹង41នេះហើយយើងចង់បានសិស្សប្រុសប្រមាណសិស្សស្រីប្រមាណអញ្ចឹងនៅកន្លែងនេះយើងស្មើមកបាទ if បាទចូលទៅកាន់ព័ត៌មានគ្រូហើយយើងចូលទៅសិស្សប្រុសបាទស្មើ enter ក្បៀ enter មានកណ្ដុរមួយទីមកយើងបិទកញ្ចក់វិញបាទអញ្ចឹងយើងបានសិស្សស្រុសបន្តទៀតយើងចង់បានសិស្សស្រីឥឡូវសាកអូអានេះមកចាញ់អត់បាទអត់ចាញ់ទេកន្លែងនេះដោយសារវានៅជួឈរហើយយើងអូមកជួដេកអញ្ចឹងវាអត់ចាញ់ទេបាទហើយកន្លែងនេះយើងវាយដូចគ្នាស្មើ if បាទយើងចូលទៅកាន់ព័ត៌មានគ្រូយើងចូលពាក្យសិស្សស្រីស្មើមានកណ្ដុរក្បៀហើយយើងចុចទៅលើសិស្សស្រីបលុងចោល enter បាទអញ្ចឹងយើងបានប៉ុណ្ណេះអញ្ចឹងដើម្បីកណនាខ្ញុំភាគរយនៃចំនួនសត្វដែលជាប់ហ្នឹងយើងគ្រាន់តែចុចបាយសញ្ញាស្មើបាទស្មើហើយយើងបើកវងកញ្ចក់មួយអញ្ចឹងការកណនាភាគរយគឺយើងស្មើនឹងនេះចំនួនសិស្សសរុបដែលជាប់នេះបាទគុណជាមួយនឹង100បាទបិទវងកញ្ចក់ហើយយើងចែកជាមួយនឹងចំនួនសិស្សសរុបបាទហើយយើង enter បាទអញ្ចឹងកន្លែងនេះគឺវាចេញ 95% បាទកន្លែងនេះបើសិនជាយើងវាយដំបូងណាយើងអត់ចេញភាគរយទេបាទនេះវាចេញលេខបែបនេះអញ្ចឹងនៅកន្លែងនេះដើម្បីចេញភាគរយបានយើងធ្វើម៉េចអញ្ចឹងយើងគ្រាន់តែចូលទៅដូរកន្លែង custom នេះបាទ number នេះមកយើងចូល custom ហើយយើងដូរកន្លែងនេះអញ្ចឹងយើងគ្រាន់តែវាយលេខ0.00 ហើយដើម្បីដាក់សញ្ញាភាគរយបានយើងចុចគ្មានកណ្ដុរណាបាទហើយយើងដាក់ cursor ចាំទៅម្ដងហើយយើងចុចចេញសញ្ញាភាគរយទៅបាទអញ្ចឹងវានឹងចេញឲ្យនេះទាំងអូខេបាទហើយដល់បានណាផ្សេងទៀតយើងគ្រាន់តែ select វាចុះមកក្រោមណាបាទអញ្ចឹងវាអត់ចេញទេហេតុអីវាអត់ចេញដោយសារតែនេះកន្លែងរូបមន្តរបស់យើងអញ្ចឹងវីដេអូនេះសិស្សប្រុសនេះប្រត់មកក្រោមអញ្ចឹងវាអត់មានទិន្នន័យទេបានវាអត់ចេញអញ្ចឹងអ្វីដែលត្រូវធ្វើគឺយើងត្រូវបាទចូលទៅលើនេះដំបូងទីនេះហើយយើងបាទ select ទៅលើនេះសិស្សប្រុសនេះហើយយើងចុចសិស្សសរុបបាទចុច F4 វាជាប់ដុល្លារមកយើង enter អញ្ចឹងបន្តមកទៀតយើងអូវាមកក្រោមមកបាទបាទសំទោសអញ្ចឹងខ្ញុំចង់ខុសមិញនេះកន្លែងនេះយើងអត់ធ្វើចង់សិស្សស្មើនេះក្លំ F73 នេះមិនមែនជាសិស្សទាំងអស់ទេនេះយើងចង់ខាងក្រោយនេះពណ៌ក្រហមហើយ enter សារថ្មីបាទហើយយើងអូសសារថ្មីបាទសំទោសនេះយើងអូសសារថ្មីបាទអញ្ចឹងវាចាញ់ឲ្យបាទអញ្ចឹងការចងទៅលើកណនាមជ្ឈភាគនិងភាគរយយើងបញ្ចប់ទីនេះហើយបន្តមកទៀតយើងចាប់ផ្ដើមកណនាទៅលើនិទេសបាទនិទេសសរុបបាទហើយនឹងស្រីអញ្ចឹងការកណនានិទេសដូចគ្នាដែរយើងស្មើយើងវាយសញ្ញាស្មើមកយើងប្រើរូបមន្ត count បាទដោយសារវាមានលក្ខខណ្ឌយើងប្រើ count if មកបាទអញ្ចឹង count if មិនបាច់មានអីទេដោយសារវាមានមួយលក្ខខណ្ឌឯងអញ្ចឹងយើងរាប់តែនិទេស A ទេអញ្ចឹងយើង select ទៅលើកន្លែងនិទេសលើដល់ក្រោមបាទតោះហើយយើងចុច F4 ដើម្បីចងវាជាប់ហើយយើងចុច B បាទថ្មីកម្រិត2មកយើងដាក់ cursor ចាំកណ្ដាលយើងបាទវាអក្សរ A បាទអញ្ចឹងកន្លែងនេះបើសិនជាវានិទេស A គឺយើងវារាប់ទាំងអស់បាទអញ្ចឹងវាមាន1រាប់1មានម៉ារាប់ហ្នឹងហើយដើម្បីបានផ្សេងទៀតយើងក៏ដាក់ចំកែងចូលនេះយើងអូមកក្រោម
បាទចឹងហើយបានវាចេញមួយទាំងអស់ដោយសារកន្លែងនេះនៃទេស B ទេតែយើងនៅ A អញ្ចឹងកន្លែងនេះយើងដូរមកដាក់ B បាទហើយកន្លែងនេះយើងដូរដាក់ C មកបាទកន្លែងនេះទៀតយើងដូរដាក់ D បាទហើយកន្លែងនេះទៀតយើងដូរដាក់ E មកបាទហើយចុងក្រោយគឺ F បាទអញ្ចឹងយើងចង់បានដូចនេះបាទមានប្រមាណអ្នកអញ្ចឹងណាយើងចឹងកន្លែងនេះយើង select ទាំងអស់មកបាទ select ទាំងអស់ចឹងមកហើយយើងចូលទៅកាន់ number យើងទៅកាន់ custom ដែលយើងដូច general នេះឬក៏យើងមិនសេថ្មីក៏បានយើងអូននេះមកក្រោមមកយើងរកកណ្ដាលដែលយើងបានសេហើយបាទនេះ00អ្នកនេះមានអ្នក00អ្នកអញ្ចឹងយើង select ទៅនឹងមកហើយយើងអូខេមកបាទសម្រាប់ស្រីយើងប្រើដូចគ្នាដែរគឺយើងប្រើ count ដែរស្មើ count if បាទចំពោះស្រីនេះវាមានច្រើនលក្ខខណ្ឌមាន2លក្ខខណ្ឌចឹងយើងប្រើ count if ដែលមាន s នៅក្នុងចុងនេះណាបាទយើង select ទៅលើ2ដងហ្នឹងតោះទៀតយើងចូលទៅកាន់បាទ page បាទ select ទាំងអស់តោះទៀតយើងចុច F4 បាទយើងក្បៀសមួយធ្វើកណ្ដុរមកហើយយើងដាក់កន្លែងនេះបាទអញ្ចឹងគឺយើងបាទដូរទៅពាក្យថាស្រីណាបាទតោះទៀតយើងក្បៀសមួយក្បៀសមួយទៀតយើងចូល select ទៅលើ column ចំណាត់ថ្នាក់ទាំងអស់បន្តមកទៀតយើងចុច F4 យើងក្បៀសមួយយើងធ្វើកណ្ដុរហើយយើងចាំបណ្ដាយើងវាយអក្សរ A អញ្ចឹង A ស្រីដែលទទួលបានទេស A ហ្នឹងមានប៉ុន្មានអញ្ចឹងកន្លែងនេះអត់មានទេយើងអូសមកបាទអញ្ចឹងបន្តទៀតកន្លែងនេះយើងដូរមកយើងដូរដាក់ថា B បាទក្រោមទៀតយើងដូរដាក់ C តោះទៀតកន្លែងនេះយើងដាក់ D មកបាទកន្លែងនេះគឺ E បាទចុងក្រោយគេគឺ F បាទអញ្ចឹងកន្លែងនេះដូចគ្នាយើង select ទាំងអស់ចូលទៅកាន់ number ហើយយើង custom យើងដូរមកអូនេះមកក្រោមមកបាទយើងរកស្រីនេះយើងបានទៅសេហើយយើងអូខេបាទប៉ុណ្នេះបាទអញ្ចឹងការកណនាបូកសរុបទិន្នន័យខាងក្រោមនេះគឺយើងបានបញ្ចប់ហើយបាទចំពោះបន្តទៅទៀតគឺយើងនឹងបង្កើតទៅលើបាទនេះកន្លែងតម្លាក់តារាងកន្លែងបង្ហាញតារាងបាទការភ្ជាប់ link ហើយនឹងការសតឈ្មោះពីតូចទៅធំពីធំទៅតូចអញ្ចឹងណាបាទអញ្ចឹងមេរៀននេះខ្ញុំសូមបញ្ចប់ត្រឹមនេះសិនហើយយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតបាទសូមអរគុណសម្រាប់ការតាមដានទស្សនាអញ្ចឹងនៅវីដេអូក្រោយយើងនឹងបង្កើតទៅលើបាទការចងកូដទៅលើ sheet របស់យើងបាទសូមអរគុណ